ជាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថានេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនៅព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណាត់ជើងថាអ្នកណាមិនស្រណោះបើថ្ងៃកំណត់ឆ្នាំនេះខេមរៈស្រីពៅ Friend នៅតែធ្វើឲ្យទាំងដែលរូបកាយគ្មាននៅលើលោកនេះដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានខេមរៈស្រីពៅត្រូវបាន Friend គាំទ្រកញ្ញានៅតែធ្វើខួបកំណត់ឲ្យទាំងដែលនាងគ្មានរូបកាយនៅលើលោកនេះទៅហើយសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុចចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ដោយដែលប្រិយមិត្តជាច្រើនបានដឹងហើយថារយៈពេលមួយឆ្នាំមកហើយដែលតារាស្រីដ៏មានប្រជាប្រិយភាពគឺកញ្ញាខេមរៈស្រីពៅបានឃ្លាតឆ្ងាយពីអ្នកគាំទ្រនិងក្រុមគ្រួសារគ្មានថ្ងៃត្រឡប់វិញធ្វើឲ្យ Friend ជាច្រើនមានការនឹកនាស្រណោះដល់នាងយ៉ាងខ្លាំងខណៈគម្របខួបមួយឆ្នាំនៃការស្លាប់របស់តារាចម្រៀងស្រីរូបនេះក៏ជាថ្ងៃខួបកំណើតចម្រើនវ័យរបស់នាងដែរដោយក្នុងនោះក៏មាន friend មួយរូបបានធ្វើការនឹកនាដល់រូបនាងខ្លាំងបានធ្វើការរៀបចំពិធីខួបកំណើតជាមួយនឹងនំខេតទៅកាន់វិញ្ញាណខាន់នាងដែលបានចែកឋានទៅលើទៅលោកខាងមុខទៅហើយនោះដោយក្នុងនោះអ្នកគាំទ្ររូបនេះបានធ្វើការទិញនំខេតលាយឡំជាមួយនឹងសាដ៏មានន័យអានហើយក្តុកក្តួលនឹករលឹកដល់រូបនាងយ៉ាងខ្លាំងតែម្ដងដោយនាងបានធ្វើការរៀបរាប់ថាមួយឆ្នាំហើយដែលបងពៅចាក់ចេញទៅហើយការចាក់ចេញលើកនេះមិនមែនមួយថ្ងៃមួយខែមួយឆ្នាំតែការចាក់ចេញលើកនេះគឺទៅជារៀងរហូតហើយក៏មិនដឹងថាតើថ្ងៃណានឹងបានជួបគ្នាចង់ប្រាប់ថារីករាយថ្ងៃកំណើតបងខេមរៈស្រីពៅទី31ខែ1ឆ្នាំ2020សូមឲ្យឆាប់ចាបងឆាប់មកវិញណាបងពៅគ្រប់គ្នានៅចាំសង្ឃឹមថាបងនឹងឆាប់ចាឆ្ងាយតែកាយចិត្តនៅតែនឹកដល់បងរហូតពីខ្ញុំស្រឡាញ់ពេញចិត្តពេញបេះដូងជាមួយនឹងសារដ៏មានន័យមួយនេះធ្វើឲ្យអ្នកលេងមិនដែរសង្គមពិតជាស្រណោះដល់តារាស្រីរូបនេះខ្លាំងណាស់ដែលបានឃ្លាតចេញឆ្ងាយគ្មានថ្ងៃត្រឡប់និងធ្វើឲ្យ friend friend មួយចំនួននៅតែស្រឡាញ់និងនឹករលឹកដល់នាងគ្រប់គ្នាគ្រប់ពេលវេលាតែម្ដងចាដូច្នេះតបតព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់កញ្ញាខេមរៈសេរីពៅដែលមាន friend កំពុងតែគាំទ្រនៅនឹករលឹកធ្វើនំខួបកំណើតឲ្យនាងថែមទាំងបង្ហោះសារយ៉ាងមានន័យក្តុកក្តួលអានហើយរំភើបជំនួសមែនទែនគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា